ស៊ីងដែលជាគូបាទទី3បាទទៅបច្ចុប្បន្នម៉ៃដែលចូលពីបាទបច្ចុប្បន្នម៉ៃបាទធាក់ជើងក្រោមមួយវាយឆក់ឆ្វេងរបស់អេអាមរិនទាត់ជើងក្រោមរបស់បាទបច្ចុប្បន្នម៉ៃបាទទាត់ក្រោមញាក់ឆ្វេងញាក់ស្ដាំអាយ៉ាបាទជាប់អន្ទាក់អុចដាក់អន្ទាក់បាទតោះទៅទៀតបាទគួងដៃមួយសិនវាយឆ្វេងពីកីឡាករបារាំងបាទទាត់ជើងក្រោមរបស់អេអាមរិនភូថងវាយឆ្វេងថែមស្ដាំចូលពួរមួយរបស់បច្ចុប្បន្នម៉ៃជង្គង់របស់អេអាមរិនភូថង សូមសម្លេងមួយបាទ 3 4 5 6 7 8 បាទអូយលឿនមែនតើអេអាមរិនទៅទៀតហើយបាទទាត់ក្រោមរបស់បច្ចុប្បន្នម៉ៃទាត់លើរបស់អេអាមរិនភូថងទៅអូយជង្គង់ហោះជាប់បាត់ហើយបាទគាត់ថា sorry បាទចូលបាទត្រឡោកការពារអេអាមរិនបុរសទាត់ជើងក្រោមរបស់បច្ចុប្បន្នម៉ៃកីឡាករបារាំងទាត់ក្រោមរបស់អាមរិនរាក់កាត់របស់អេអាមរិនជង្គង់ហោះរបស់អាមរិនជង្គង់របស់អេអាមរិន បង្គោលស1 អូយមិនធម្មតាមែនបងប្អូនអើយបែកក្បាលបាត់អើយជង្គង់ហ្នឹងមែនអូយចុកអើបាទប្លឹបបាទជង្គង់ដល់ក្បាលហ៎បាទនេះបែកបាត់អើយជង្គង់ក៏បែកដែរណាមកជង្គង់ដល់ក្បាលរបស់អេអាមរិនភូថងចាក់មកជង្គង់ស្ដាំទៅឲ្យជង្គង់ហោះមួយទៀតភ្និចនៅនឹងសង្វៀន ហមឈ្នះបង្គោលខៀវដោយធ្វើបង្គោលខៀវឲ្យលោកអញ្ញាកដាលបញ្ចុះ។